នគរបាលស្រុកពីរៀងរីសំណាញ់ដេញតាមក្របួយក្រុមចោឆក់កាបូបទាំងកណ្ដាលថ្ងៃកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលស្រុកពីរៀងបានរីសំណាញ់ដេញតាមចាប់ខ្លួនក្រុមចោឆក់កាបូបមួយក្រុមក្រោយធ្វើសកម្មភាពឆក់កាបូបស្ត្រីម្នាក់បានសម្រេចរួចព្យាយាមជិះរត់គេចខ្លួនករណីនេះបានកើតឡើងកាលពីវេលាម៉ោង 13:10 ថ្ងៃទី12ខែឧសភាឆ្នាំ2024ត្រង់ចំណុចផ្លូវជាតិលេខ8ស្ថិតក្នុងភូមិថ្នោតឃុំរកាស្រុកពីរៀងខេត្តព្រៃវែងដោយជនសង្ស័យមានគ្នា2នាក់ទី1ឈ្មោះអ៊ុនសេឡាភេទប្រុសអាយុ19ឆ្នាំរស់នៅភូមិច្រកចំបក់ឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនិងទី2ឈ្មោះជឿនម៉ាក់ភេទប្រុសអាយុ17ឆ្នាំរស់នៅភូមិ15ឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបានធ្វើសកម្មភាពឆក់កាបូបពីជនរងគ្រោះមានឈ្មោះសួនកុនធាភេទស្រីអាយុ36ឆ្នាំរស់នៅភូមិព្រៃស្លាឃុំព្រៃភ្នៅស្រុកពីរៀងខេត្តព្រៃវែងគួរបញ្ជាក់ថានៅមុនពេលកើតហេតុជនរងគ្រោះបានជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream C125 ពណ៌ខ្មៅស៊េរីឆ្នាំ2018ពាក់ផ្លាកលេខព្រៃវែង 1L4247 ដប់គ្នា2នាក់ទៀតក្នុងទិសដៅពីកើតទៅលិចគោលបំណងទៅផ្សារស្នៃពលលូជីមកដល់ចំណុចកាត់ហេតុខាងលើស្រាប់តែមានជនសង្ស័យ2នាក់ជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream C125 ពណ៌ខ្មៅស៊េរីឆ្នាំ2023ពាក់ផ្លាកលេខភ្នំពេញ 1KA1628 ធ្វើសកម្មភាពឆក់កាបូបស្ពាយពីស្ត្រីរងគ្រោះរួចក៏ជិះទៅទិសខាងលិចដើម្បីគេចខ្លួនក្រោយទទួលបានព័ត៌មានខាងលើភ្លាមកម្លាំងអន្តរាគមន៍នៃអធិការដ្ឋាននគរបាលស្រុកពីរៀងសហការជាមួយកម្លាំងប៉ូលីសរីសំណាញ់ដេញតាមចាប់ខ្លួនជនសង្ស័យរហូតដល់ភូមិលវៀឃុំស៊ីធូស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលទើបចាប់ឃាត់ខ្លួនជនសង្ស័យទាំង2នាក់យកមកកាន់អធិការដ្ឋានបច្ចុប្បន្នជនសង្ស័យទាំង2នាក់ខាងលើត្រូវបានកម្លាំងនគរបាលជំនាញយកមកសួរនាំកសាងសំណុំរឿងបន្តតាមនីតិវិធីលីរលូងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកម្មផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ